នេះម៉ែកូនជូនលុយ យាយឡាអើយចូលឆ្នាំហើយអត់ឃើញកូនយាយឡាឯងមកលេងផ្ទះកូនខ្ញុំមកលេងពេញផ្ទះនេះ អ្នកអើយមកដល់ឥឡូវហើយមកពេញផ្ទះដូចតែគ្នាហ្នឹងមកខ្ញុំទេរកកូនតិចមើលកែលុបវាអូណាទីទូរស័ព្ទអូននេះ ដល់ណាហើយអាឡូកូន អាឡូម៉ែ អឺហើយកូនឯងចូលឆ្នាំមកលេងផ្ទះយើងឯអត់ទេ អូយម៉ែខ្ញុំអត់បានទៅទេជិះទៅជិះមកដល់មកសហុយឡានអីម៉ែខ្ញុំរវល់ធ្វើការហើយណាមួយធ្វើការបានលុយជាង អឺអាអញ្ចឹងក៏អញ្ចឹងណាកូននោះស្រេចតែកូនឯងទេតែម៉ែចង់ឲ្យកូនឯងមកលេងផ្ទះខ្លះតែមើលកូនអ្នកចិត្តខាងគេមកពេញអស់ហើយ ខ្ញុំអត់បានទៅទេម៉ែអើយខ្ញុំនៅរលុយអញ្ចឹងខ្ញុំរវល់សិនណាម៉ែប៉ុណ្្នឹងបានហើយ អឺ មកបានមួយឆ្នាំមានម្ដងមកលេងម៉ែសង្ស័យអត់ស្រឡាញ់ម៉ែតែដឹង អត់ទេអ្នកអើយកូនខ្ញុំមីបងហ្នឹងស្រឡាញ់ខ្ញុំណាស់តែគ្នាវាការងារច្រើនរវល់ហ៎តែអាជាងនេះអាសាន់វាមកហើយជាស្អែកកន្សែងហ្នឹងមកដល់ហើយ ហ្នឹងហើយណែអញ្ចឹងខ្ញុំជួបជុំកូនខ្ញុំមកផ្លែត ម៉ែកូនមានទៅ ចាអរគុណកូន នេះម៉ែកូនមានលុយ ចា ជូន អរគុណច្រើនកូន នេះម៉ែក្មេកខ្ញុំមានលុយជូនម៉ែ សុខសប្បាយណាស់កូនណារស់ស៊ីមានបាន កូនស្រឡាញ់ម៉ែខ្លាំងណាស់ពេលកូនធ្វើការណាស់ម៉ែ ឯង ណា ឯងដែរនឹកកូនឯងគ្រប់គ្នា អាឡូសាន់ហើយកូនអឺកូនឯង ខ្ញុំឆ្លងហើយដល់នេះទេទេរហូតចឹងគាត់រឿងចូលឆ្នាំសោះហ្នឹងណាសំខាន់ខ្ញុំកំពុងអត់លុយខ្ញុំមានលុយក្នុងខ្លួនទេម៉ែផ្ញើលុយខ្ញុំចាយតិចមើល ហ្នឹងហ៎ហើយកូនឯងមានលុយហ្មងណាអឺអញ្ចឹងចេះតែកូននោះមិនមិនបាច់មកក៏បានដែរចាំម៉ែផ្ញើតែឲ្យកូនណាតែមិនច្រើនទេអូនតិចតួចណាកូនណាទៅគ្រាន់ទិញអីហូបគេឯងហ្នឹង ម៉ែ អើ លុយញ៉ាំអីទៀត អូ OK អាបានអញ្ចឹងចាំម៉ែដាក់ឲ្យកូនណាតែតិចតួចឯអូនណាអឺសុខសប្បាយកូនផងណា ខ្ញុំរវល់ហ្នឹង អឺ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 ហើយចូលឆ្នាំចូលខែកូនគេមកពេញទឹកពេញភូមិពេញដីកូនឯងអត់លីឯកោទៀតហើយខ្ញុំឲ្យខ្ញុំតែមិនអីទេតាមបុណ្យតាមវាសនារបស់យើងទៅធ្វើម៉េចសាងមកធ្វើបុណ្យមិនល្អមួយមួយណាអ៊ំចង់យកទូរស័ព្ទនេះមកលក់ឲ្យកូនឲ្យហ្មានមើលមើលជួយមើលអ៊ំតិចមើល អូអ៊ំអើយទូរស័ព្ទនេះសេរីរៀងទៀបដែរហីខ្ញុំបាក់ទិញចូលទេខ្ញុំហ៊ានធ្វើ100000អ៊ំទូរស័ព្ទប៉ុណ្ណឹង អឺក្មួយអាចលើសនឹងទីទួយអីបានទេក្មួយព្រោះអីអ៊ំប្រើថ្នមមណា អធិស្ឋានមើលទូរស័ព្ទហ្នឹងខ្ញុំហ៊ានធ្វើតម្លៃប៉ុណ្ណឹងឯនេះ អឺប៉ុណ្ណឹងក៏ប៉ុណ្ណឹងដែរក្មួយតែអ៊ំសុំទេទៅកូនមួយម៉ាត់ពីរសិនណាក្មួយណា បាទអ៊ំមកឥឡូវអ៊ំឲ្យទេសិនណា ចាអាឡូអាឡូអាឡូកូនអឺម៉ែបានលុយហើយចាំផ្លែតណាម៉ែដាក់ឲ្យអាអាបានហើយកូនក្មួយអរគុណណាស់ណា បាទ បុណ្យទានគួរតែមកអើតម៉ែបន្តិចមកឈឹងទាំងមួយទាំងពីរកូនហើយកូនម៉ែនៅបានប្រហែលឆ្នាំទៀតហ្នឹងហ៎ ម៉ែកូនមកលេងម៉ែហើយ អើកូនហើយកូនឯងទេប្រាប់ម៉ែថាអត់បានមកអើកូននៅមកទាំងបីអ្នកបងប្អូនណាកូនអើយម៉ែរំភើបណាកូនណាមកចូលមកកូនម៉ែភ័យម៉ែបារម្ភកូនឯងមែនណាម៉ែនឹកណាម៉ែនឹកកូនឯងខ្លាំងណា កូនសុំទោសម៉ែដោយសារតែកូនចង់ surprise ម៉ែឯងហ្នឹងណាទៅកូនកុហកថាកូនអត់បានមកតែឥឡូវកូនមកដល់ហើយតា អូចឹងឯងកូនម៉ែគិតថាមិនបានកូនមិនមករកម៉ែតែពិតម៉ែអត់ចង់បានអីពីកូនកូនទេបុណ្យទានណាកូនរដូវចូលឆ្នាំម៉ែចង់ឲ្យកូនកូនមកជួបជុំគ្នាផ្ទះយើងស្រុកយើងណាកូនណា ឲ្យកូនភ្លេចម៉ែយ៉ាងម៉េចឥឡូវពួកកូនកូនមកជុំគ្នាអស់ហើយម៉ែហើយសំខាន់ណាកូនមានកដោជូនម៉ែក្នុងឆ្នាំថ្មីហ្នឹងទៀតហ៎កូនបានទិញទូរស័ព្ទថ្មីសម្រាប់ឲ្យម៉ែក្នុងឆ្នាំថ្មីហ្នឹងណាហើយកូនកូនទាំងអស់គ្នាជូនពរឲ្យម៉ែសុខភាពល្អ ម៉ែកូនវិញណាទោះរវល់ការងារយ៉ាងណាក៏ដោយក៏គាត់ភ្លេចម៉ែដែរកូនស្រឡាញ់ម៉ែ ចំណែកកូនវិញណាកូនសន្យាថាឲ្យតែមានបុណ្យទានអីណាកូននឹងមកជួបម៉ែហើយព្រោះកូនដឹងថាមានព្រះរស់នៅចាំនៅផ្ទះហើយកូនដឹងថាម៉ែអត់ចង់បានអីពីពួកកូនកូនទេធម្មតាចង់ឃើញកូនកូនមកជួបជុំគ្នាក្នុងថ្ងៃចូលឆ្នាំហើយនឹងចេះស្រឡាញ់គ្នាកូនស្រឡាញ់ម៉ែណា អឺម៉ែក៏អរគុណពួកឯងទាំង3នាក់ដែរដែលចេះស្រឡាញ់មើលថែគ្នាបងប្អូនបង្កើតណាកូនណាកុំចោលគ្នាពិសេសគឺរដូវបុណ្យទានប្រពៃណីយើងមានជុំមានចូលឆ្នាំកូនអាចឆ្លៀតមកបានត្រូវតែមកស្រុកកំណើតដើម្បីឲ្យដូនតាយើងគាត់ដឹងឮគាត់សប្បាយចិត្តណាកូនណាម៉ែក៏ដូចគ្នាជូនពរកូនឯងទាំង3ហ្នឹងគឺមានសំណាងល្អគ្រប់គ្រប់គ្នាម៉ែស្រឡាញ់កូន អញ្ចឹងម៉ែកូនដឹកម៉ែឯងឥឡូវកូនសុំអោបមួយ